ញោមប្រុសស្រីនេះគឺជាឧបករណ៍សំណេះសំណល់នៃគ្រឿងស្លាដែករបស់ឲ្យជនជាតិដើមភាគតិចគួយបើមិនអត់ណាញោមញាតបើគ្រាន់តែចេះស្លាដែកនេះគឺខ្ជូងដែលសល់គេចម្រាញ់យកល្អគឺនេះនេះគឺនៅសល់ដែលគេយកមកតាំងពីពួររបស់ប្រើប្រាស់ផ្សេងផ្សេងណាញោមណាមានណាជឿចង់ជឿស្អងជឿអីផ្សេងផ្សេងហ្នឹងគេយកមកតាំងពីពួរឈ្នាងរត់អីផ្សេងផ្សេងហ្នឹងណាហើយពីដើមគឺពួកគាត់ហ្នឹងគឺកែឆ្នៃរបស់នេះទៅជាអាវុធលំពេងដាវសម័យចុះ500ណាអឺដូចជាព្រួញអីផ្សេងផ្សេងហ្នឹងពួកគាត់ឆ្នៃដាវលំពេងឆ្នៃទាំងអស់ហ្នឹងនេះសម័យពីដើមគេឆ្នៃទៅជាអាវុធទៅជាព្រួញទៅជាអីផ្សេងផ្សេងដាវដោយលំពេងហ្នឹងគឺជាជាគួយធ្វើគេថាគួយតាកហ្នឹងគឺគួយស្លដែកគឺស្លដែកបែបនេះមិនដឹងគឺគាត់មានអីផ្សំទេហើយនេះគឺខ្ជូងខ្ជូងដែលសល់ដែលយើងស្លទៅយើងយកដែកអីមកប្រើប្រាស់អានេះវានៅសល់កន្តិចវាណាអានេះបន្សល់មកដែលគេសិក្សាមកទៅគឺជាកន្លែងដែលជនជាតិគួយយើងប្រដើមស្លដែលធ្វើហើយយើងមិនដឹងថាពួកគាត់ហ្នឹងទៅយកដីយកអីរូបមន្តមកពីណាទៅទៅបានរ៉ែដែកនេះគេយកមកពីភ្នំដែកកាលណាភ្នំដែកនៅព្រៃវិហារគេយកមកគេស្លអញ្ចឹងស្លមកនឹងហើយបានគេហៅថានេះអាចដែកនេះអាចដែកអាចដែកគេយកមកគេស្លហើយគេកែឆ្នៃទៅជាបថាវទៅជាកបិតទៅជាញញួរទៅជាព្រួញអីស្ត្រាវុធផ្សេងផ្សេងដូចណែលំពេងដៅអីអាវុធដែលការពារភូមិបើដើមសម្បូរចោ500ណាចាស់ពុទ្ធាចារ្យប្រចាំភូមិនេះគេរៀបចំឆ្នៃឃើញដៅលំពេងខ្លះដូចជាដូចស្ពាន់បន្តិចដូចសម្រិតបន្តិចដៅមួយមួយណាតែនេះវាមើលអានេះនេះលឺល្អណាអ្វីដែលពិសេសអ្វីដែលពិសេសក្នុងចិនជាតិគួយដែលជាស្លដែកហ្នឹងក្នុងមួយជាងក្នុងមួយអ្នកដែលស្លហ្នឹងអាចធ្វើផលិតបានដៅមួយគេហៅដៅព្រមចារីទី1អូដៅមួយនេះដែលស័ក្តិសិទ្ធដែលកាប់ហើយមិនអាចសាស់បានមុតហើយមិនអាចសាស់មុតហើយគឺមុតហើយគឺមុខរបួសនៅរហូតហ្មងណាដូចបើកាប់នឹងជែកកាប់ដាច់បាត់នេះគឺដងប្រគាក់កាប់ដាច់បាត់ហើយអត់មានដុសទៀតទេដងប្រគាក់ប្រគាក់យីឥឡូវដូចបាត់ហើយអូដងប្រគាក់ឥឡូវវាបាត់សំអនយៈក្រមមានមានជឿស្អងជឿស្អីច្រើនណាញោមញាតនេះគឺការប្រើប្រាស់នេះមិនអត់ទេនៅមានជាលមានឈ្នាងមានរត់មានជបោបចាក់ត្រីមានឧបករណ៍កន្ទេលនេះកន្ទេលយើងនេះគឺកន្ទេលកន្ទេលធ្វើពីស្មៅកន្ទេលអីផ្សេងហើយសិតក្រងពីផ្ដៅបាត់ទ្រូអត់ឃើញទ្រូមានឧបករណ៍ពីដើមដែលគាត់ប្រើអត់ចាំបាច់ទៅទីគេអត់ចាំបាច់នេះទេគឺសុទ្ធតែអញ្ចឹងទាំងអស់អញ្ចឹងញាតិញោមទាំងអស់គ្នាប៉ុណ្ណឹងគឺផ្នែកភាពអធិប្បាយនៅខ្វះផងនៅជាអេជាអេយើងជាប់មានបាល់មានអីវែងឆ្ងាយណាហើយខ្សែយើងប្រដើមវិញខ្សែគោផងខ្សែគោវិញខ្សែព្រៀលណាខ្សែព្រៀលណាខ្សែព្រៀល
នេះលីលីយលីលីដាក់ត្រីណារូតរូតនេះគេហៅថារូតរូតនេះគេលីសំសាគួយហាន់ឡាយឡាយនេះនេះដឹងគេថាគួយស្លោដែកនេះគឺគួយស្លោបែបនេះអាភាពក៏ជាជនជាតិគួយដែរប៉ុន្តែអត់ដែរបានដឹងទេនេះមានគ្រឿងសំណល់អញ្ចឹងបង្ហាញហើយនៅក្នុងការតាំងពិពួរនេះគឺនៅក្នុងភូមិតលេកចាស់វត្តតលេកចាស់ភូមិសាលាវិស័យស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំយោងប្រុសស្រីយើងអត់លើងហើយយើងច្បាស់ច្បាស់តាមកម្មអតិថិជននេះនេះប្រហែលជាមិនអត់លើងទេមើលទៅអញ្ចឹងស្ថាប័នតំជំនឿច្រាក់នេះបើមានញោមទាំងអស់ជាលោកតាលោកជាប្រងទាំងប្រមាឧបករណ៍គ្រឿងស្លដែកយើងប្រុសស្រីអាភិបមានមោទនភាពមែនតែនដែលបានកើតមកជាកូនជនជាតិដើមភាគតិចគួយមានមោទនភាពត្រង់ថាបើយើងនិយាយអំពីភាសាជនជាតិដើមភាគតិចគឺគេតែងតែមើលងាយថាជនជាតិយើងជនជាតិព្រៃភ្នំណាប៉ុន្តែដល់ពេលយើងមើលពីចាស់ពីដើមយើងគឺពួកគាត់គឺមិនធម្មតាទេពួកគាត់មានសមត្ថភាពមានរូបមន្តកែច្នៃរ៉េនេះទៅជាបថាវទៅជាកំបិតទៅជាគ្រឿងសត្រាវុធផ្សេងៗការពារភូមិនៅក្នុងសម័យពីដើមគឺមានចោ500ចោផន់គូកបីផន់កាក់ផន់មាសនៅតាមភូមិអញ្ចឹងពួកគាត់ស្លទាំងអស់នេះទៅជាឧបករណ៍ប្រើប្រាស់ផងទៅជាស្ត្រាវុធសម្រាប់ការពារភូមិឃុំរបស់គាត់ផងពីដើមហើយចាស់បុរាណគាត់កែច្នៃដើម្បីទុកប្រើប្រាស់ដូចជាកាប់ចង្ការវាលជុំអាស្រ័យផលរបស់ពួកគាត់ផងក៏ប្រើប្រាស់របស់ទាំងនេះទៅជាព្រួញស្នាព្រួញអីផ្សេងផ្សេងដើម្បីយកទៅបបាញ់សត្វអីគេហៅនេសាទដូចជាបូបដូចអីផ្សេងណានេះគឺជារ៉េដែកដែលពួកគាត់ស្លោដែកប្រើប្រាស់ជាពូថៅជាកំបិតជាដាវជាលំពែងអីទុកការពារភូមិជាញោមបើឃើញអាវុធនៅសម័យបុរាណយើងវាច្រើនដូចជាសម្រិតបន្តិចដូចជារ៉ែថ្មបែបនេះបន្តិចបន្តិចយ៉ាងទៅព្រោះនេះគឺជាការសំណល់ដែលសល់អំពីចាស់ពីដើមដែលពួកគាត់ចំអាចដែកដែលគាត់ស្លោដែលចាស់ពីដើមគេស្លោណាហើយព្រះអង្គដឹងរូបមន្តថាធ្វើអីទេបានមកអញ្ចឹងណាគឺញៀនចាស់គាត់ហៅវាថាអាចដែកចាស់គាត់ក៏ស្លោផងហើយវាត្រូវយកអាចដែកណាអាចដែកព្រះអង្គតែងសួរចាស់ថាគេយកធ្វើអីខ្លះទេកណាអាចដែកហ្នឹងគឺគេក៏ដាក់ឃើញយកទៅធ្វើអីផងតែបើពីដើមណាពីដើមគេស្លោដូចជាបថាវជាកំបិតជាញួរណាកណាកັບចង្ការវិលជុំទុកប្រើប្រាស់អីផ្សេងផ្សេងណាណានេះហើយគឺញោមញាតប្រុសស្រីការប្រើប្រាស់
គំនិតឆ្នៃប្រឌិតបែបជំនឿដើមភាគតិចយើងនឹងហើយដែលគេហៅជំនឿរឹងមាំគួយដែកគួយគួយតាកគឺគួយស្លោដែកបាទគួយតាកនេះគឺគួយស្លោដែកហើយសម័យប្រដើមជំនឿគួយយើងជាជាងបងតែឃើញជាងទៀជាងគ្រឿងតុតូសង្ហារឹមហើយជាជាងនេះជាងនេះជាងធ្វើធ្វើកំបិតធ្វើពូថៅស្លោដែកកណាធ្វើរតេះធ្វើអីផ្សេងផ្សេងហ្នឹងគឺស្ដីឆ្លាក់អីក្បូរក្បាច់អីគឺចេញពីជនជាតិដើមភាគតិចគួយហ្នឹងឯងប៉ុន្តែយើងអត់ទេបានយល់ពីសារៈប្រយោជន៍ពីគុណតម្លៃពួកគាត់ទេបាត់ម្ដងបន្តិចម្ដងបន្តិចណាក៏បាត់វប្បធម៌ប្រពៃណីទំនៀមទម្លាប់ម្ដងបន្តិចម្ដងបន្តិចទៅក៏អញ្ចឹងហើយញោមប្រុសស្រីនេះនេះឃើញទេមានស្នូលមានអីគេចាក់ចាក់ប្រវត្តិនៃជនជាតិដើមភាគតិចគួយគឺយូរណាស់មកហើយអញ្ចឹងវាយូរមកហើយវាបែកភាសាគួយនៅខាងសរិនទៅទៅជាគួយជូងកាក់គួយមន្ត្រើគួយអន្តគួយផ្សេងផ្សេងភាសានៃការនិយាយគឺដូចជាគ្រាមភាសាអញ្ចឹងប៉ះនេះអាចស្ដាប់គ្នាបានខ្មែរមកចូលរួមកម្មវិធីបុណ្យនៅវត្តតលែកចាស់ភូមិតលែកឃុំសាលាវិស័យនេះស្រុកប្រសាទបលាំងខេត្តកំពង់ធំនេះគឺឃើញថាមកគួយស្ដាប់គាត់មកបានប្រមាណមកផងគឺយើងអាចយល់អំពីភាសាគាត់និយាយបានអាចស្ដាប់បានបើកន្លងខុសគ្នាបន្តិចបន្តិចទេខ្ញុំញាតនេះមើលអាចដេកខ្មៅក្រឹបអញ្ចឹងញោមប្រុសស្រីក៏សូមអញ្ជើញទស្សនារបស់គ្នានេះគឺជាតំឡងឈាមនេះតំឡងឈាមតំឡងនេះរមួតអតំឡងសស្រូវតែតាំងពីពូនៅក្នុងវត្តនៅក្នុងវត្តញោមញាតហើយកន្លែងខ្នោះគឺវៃខែលទីទៀតយកទីនឹងវៃខែលញោមប្រុសស្រីហើយនេះគឺញោមគាត់អញ្ជើញមកលក់ដូរបងភីវិញហ្នឹងYou can see គួយដាកគួយស្លោដែកនេះអាចដែកដែលសតកាន់តកាន់នេះគួយគួយអូខេតកាន់អាចដែកយេអាចដែកតកាន់ស្លោដែកអានេះទៅបាយទៅគ្រូវាតាំងតាំងមកឡើយរញ៉ាកាចាកាចានេះគឺក្រុមក្រុមដាក់តកាន់នោះគឺแยกចាແລະເລກເປັນຄົນຕາໃຫ້ບໍ່ເນາະມັນກໍມີອາຍາຊິລືກິລາດາວທີ່ເຂົາໄດ້ມາຢ່າງອັນຢ່າງນັ້ນຕ້ອງໄປເບິ່ງນີ້ນີ້ຄືທີ່ហើយការឧបករណ៍នៃការប្រើប្រាស់មិនមែនតែប៉ុណ្្នឹងទេគឺមានច្រើនទៀតអានេះច្រើនទៀតយមញាតមានផ្សេងផ្សេងពីនឹងទៀតណាអាវីដេអូមកណាគឺមកណាហ្នឹងហើយនេះកាក់នោះកន្ទើលស្មៅកន្ទើលទៅស្មៅអាកន្ទើលនេះកាតែលស្មៅបាទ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 ប
អានេះស្អីគេនឹងស្អីគេវាដាក់ត្រប់លឹកឆ្នាំងហ៎អូត្រប់លឹកឆ្នាំងហ៎កណាពេលសំងាត់សំងាត់ត្រប់ត្រប់ឆ្នាំងមកខ្មៅនេះចូលនេះមិនតែមិនតែមិនតែមិនមិនលេងនេះទៅពេលច្រើនពោញាតិញោមទាំងប៉ុណ្ណេះហើយទស្សនានៅវីដេអូឃ្លីបបន្តទៀតបងអរគុណញោមប្រុសស្រីនេះគឺជាសមិទ្ធផលនៃជំនឿដើមភេតិចដែលយើងមានស្នាដៃធ្វើអីយ៉ាងម៉េចមកអស់ចាប៉ុណ្ណាគួយតាទៅមើលរឺរឺអីគេទៅតាមតាមបាននេះបានបងអត់ទេណែលួនតែនេះតែទូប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 ណែលួនតែលួនអត់ទេអានេះណែស្លាទូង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 អានរកក៏តែវិជា